អីវ៉ាន់ទៅកំងឲ្យមុនចុះឥឡូវមកដល់ទីរៃតោះ unboxing ជាមួយខ្ញុំទាំងអស់គ្នាអីវ៉ាន់ទី1វ៉ាវដល់ទៅស្អាតមែនទែនណែតម្លៃរបស់គេខ្ទង់2រៀលកន្លះអីទេស្អាតណាស់សាច់គេឡុង premium អីវ៉ាន់បន្តទៀតអីវ៉ាន់នេះខ្ញុំចាំយូរហើយដឹងហើយអត់ព្រមភ្នែកបាទព្រមភ្នែកនេះច្រើនម៉ូតណាស់ណែខ្ញុំកំងនឹងចង់គ្រប់ម៉ូតហើយមកប្រទេសនេះដូចខ្ទង់ជា1000ទៅ1500អីទេហើយគេមានកនានៅក្នុងនោះទៀតវ៉ាវអានេះឈុតសាប៊ូកក់សក់បងប្អូនទាំងគ្នាមួយឈុតហ្នឹងខ្ទង់10រៀលចុះអ្នកនរគ្នាហើយក្នុងនោះមានប្រេងមាន spray នេះច្រើនណាស់ណាបន្តទៀតវ៉ាវនេះធំធ្ងន់ធ្ងន់អូអ្នកទាំងគ្នានេះសាប៊ូទៅតខ្ញុំឃើញគេល្បីណាហើយណែកំងម្ដងពីរឈុតចឹងហ្មងហើយតម្លៃវិញខ្ញុំដឹងថាធំថាកំងខ្លួនឯងធូរថ្លៃជាងតប្រអប់នេះធំធំជាងគេវ៉ាវអ្នកគ្នាឡាប៊ូប៊ូអូនៅក្នុងនោះមានច្រើនម៉ូតណារហូតដល់6ម៉ូតហើយជាប្រភេទ blind box ហ่ะព្រោះនេះហ่ะបើចង់បានអាស្អាតស្អាតហើយធូរថ្លៃអញ្ចឹងហើយអត់ចេះកំងអញ្ចឹងអាច chat ចូលក្នុង page Sky Mall ទៅគ្រាន់តែតម្លាក់ link និងរូបភាពទៅកាន់ពួកគាត់ពួកគាត់នឹង order ជូនអ្នកទាំងអស់គ្នាហ្មង។